ជំរាបសួរបងប្អូនហើយថ្ងៃនេះផងដែរបានបងនៅខាងបាត់ដំបងគាត់នៅខាងសុខពីពួយបងប្អូនគាត់មកទិញម៉ាស៊ីនកន្លងខ្នាតតូចអញ្ចឹងបងប្អូនគាត់មកដល់ទីតាំងផ្ទាល់គាត់មកតេស្តគាត់មើលអីអញ្ចឹងបងប្អូនអញ្ចឹងឥឡូវកំពុងបង្ហាញគាត់ពីរបៀបប្រើប្រាស់ម៉ាស៊ីនកន្លងខ្នាតតូចពួកគាត់ធ្វើខាងកញ្ចាស់បងទឹកបងប្អូនអញ្ចឹងគាត់ចង់បានម៉ាស៊ីនល្មមដើម្បីយកទៅកន្លងយកទៅចាក់ថ្មិញបានអញ្ចឹងគាត់ជ្រើសរើសជាមួយនឹងប្រភេទម៉ាស៊ីនកន្លងខ្នាតតូចចឹងបើសិនជាបងប្អូនដែលមានតម្រូវការចង់បានប្រភេទម៉ាស៊ីនកន្លងខ្នាតតូចយកទៅសម្រួលការងារអីបងប្អូនអាចមកមើលបានចឹងបងប្អូនហើយចំពោះម៉ាស៊ីនគឺខ្ញុំដាក់ផ្សាយគ្រប់ខេត្តក្រុងឬក៏បងប្អូនដែលគាត់អត់ទាន់ចេះប្រើគាត់ចង់មកដល់ទីតាំងខ្ញុំផ្ទាល់ឲ្យខ្ញុំប្រាប់ពីរបៀបប្រើអញ្ចឹងបងប្អូនអាចមកដល់ទីតាំងខ្ញុំផ្ទាល់បានបងប្អូនមិនថាប្រភេទម៉ាស៊ីនកន្លងខ្នាតតូចខ្នាតធំបងប្អូននៅកន្លែងខ្ញុំគឺមានទាំងអស់អញ្ចឹងបងប្អូនអញ្ចឹងបើសិនជាបងប្អូនពេញចិត្តមួយណាបងប្អូនអាចជ្រើសរើសមួយខ្នាតមួយនឹងបានបងប្អូនអញ្ចឹងម៉ាស៊ីនកន្លងខ្នាតតូចនេះបើសិនជាបងប្អូនយកទៅប្រើប្រាស់គ្រឿងមុំគឺថាសម្រួលការងារបានច្រើនបងប្អូនជាពិសេសបងជាម៉ូតូតែគាត់ចង់បានយកទៅកន្លងស្បែកបងត្រឡោកម៉ាប់ស្រីតិចតួចកន្លងចានឃ្លីគាត់អាចមើលបានជាមួយខ្នាតតូចនេះបានអញ្ចឹងបងប្អូនព្រោះសម្រួលការងារបានច្រើនបងប្អូនថាជំបងប្អូនយកទៅប្រើប្រាស់ក៏បងប្អូនអាចរត់ទៅឆ្ងាយអញ្ចឹងចឹងបើសិនជាបងប្អូនដែលមានតម្រូវការចង់បានប្រភេទម៉ាស៊ីនកន្លងខ្នាតតូចបងប្អូនអាចទាក់ទងខ្ញុំបានបងប្អូនចាប់អារម្មណ៍បងប្អូនអាចឆាតចូលពេញខ្ញុំផ្ទាល់ឬក៏បងប្អូនអាចទាក់ទងខ្ញុំបានតាមលេខ Telegram អរគុណ